ថ្ងៃពេញមរម័យនៃខែវិញសាងជាថ្ងៃសម្រាប់នៃជាតិខែមរាទាំងរៀងមន្ត្រីនៅក្នុងរដ្ឋថាត្រេកអរច្រាំងស្លានឹងគុណព្រះពុទ្ធជាម្ចាស់ថ្ងៃត្រង់ប្រសពចាំងផ្ទៃមេតអស់ព្រះជន្ទើព្រះធម៌គង់នៅប្រំសត្វលោកឲ្យស្មៃគុណមហាគុណនេះផ្លិចមិនបានឡើយអស់អោខែមរាអើយអ្នកកុំខំតាឲ្យទាំងyou
ប៉ុណ្ណាមីគូឲ្យជ្រះថ្លាថ្ងៃព្រះសាសនាសម្មាសម្ពុនប្រសូនចាគោស្អាតបរិសុនវិសែងបំផុតនៅក្នុងលោកាវិសាប៉ុណ្ណាមីថ្ងៃត្រង់ត្រាស់ដឹងដែលត្រង់រំពឹងបែងចាំងយាកាបែងចុះសង្មៃប្រតិស្រង់ថ្លាត្រាងជាសម្មាសម្ពុនក្នុងលងវិសាប៉ុណ្ណាមីថ្ងៃត្រង់នំពៀនសានសែនកោនលៀនមកច្រានកកងក្រាំងក្រែត្រៀមត្រាភតតឹងចងនាំគ្នាសោយសោស្ដាយព្រៀងសាំងស្ដាវិសាប៉ុណ្ណាមីថ្ងៃព្រៀងត្រង់ត្រាំងបែងជាងយ៉ាងច្បាំងបែងឆមវាចាថាកុំប្រមាណរៀងរាល់រួមប៉ាចំរើនបញ្ញាតាមព្រៀងមុងនេះវិសាប៉ុណ្ណាមីមានន័យខ្លាំងណាស់បរិស័ទក្មេងចាំងគូខំសំភីស្រន់រួងស្រង់ស្រួលស្ដាប់ព្រៀងធម្មីក្រុមពួកសង្ឃជីបានពលសំដែងវិសាប៉ុណ្ណាមីកំចាន់ងងឹតដែលមានក្នុងចិនឲ្យភ្លឺចិញ្ចែងលោភៀងតោលោភៀងតោសាំងមហាំងស្ដែងស្ដែងពុនលើសោសែងប្រទៀមបញ្ញាវិសាប៉ុណ្ណាមីឋានក្នុងទៀនសិលដើម្បីប្រែងប្រិលកែងលេះតណ្ហាត្រាដឹងសាញ់ចាំងផុតចាំងទុងខាសំរែងអមតាអត់មានប្រែក្លាយវិសាប៉ុណ្ណាមីអំរំវិញជីយល់ដឹងក្រុមគ្នាមានចិននឿយណាយប្រាជ្ញាយល់ត្រូវងងឹនចាន់ខ្ចាយផនចាអន្តរាយកាយចិនស្រង់ថ្លាព្រៀងអង្គប្រសូននឹងបានត្រាស់ដឹងនំពៀនថ្ងៃនឹងគូពិចារណាសង្ខារទាំងឡាយមិនទៀងឡាយណាក្រុមរួមអាត្មាកាត់ចាំងឈឺស្លាប់ចូលកំប្រមាណនៅក្នុងទៀនសិលលះចិនខូនខលរូនរៀងប្រញាំសម្មាទិនថេងដែលត្រង់បាន5ឆ្កាកងកាយកម្មកិលេសតណ្ហាប្រាំកើតកើតពេញបរមីទីសក់ថ្លាថ្លៃនៃពុទ្ធនិតសាសនាថ្ងៃពុទ្ធសាសនិកនៅលើលោការំលឹកប្រតិការមហាសច្ចាទាំងបីទីមួយរំលឹកនិងព្រះសច្ចាមនីប្រសូតនៃទីលំពីនីប្រឹកប្រៃពុទ្ធពងមិនដល់នេប៉ាល់សប់ថ្ងៃថ្ងៃសុខបរមីនៃខែពិសង
រំលឹកទី3ថ្ងៃព្រះសម្ពុទ្ធថ្ងៃត្រ